គោលនយោបាយរបស់រដ្ឋាភិបាលច្រើនតែដាក់ហើយដែលយកចិត្តទុកដាក់ទៅលើការបដិសេធធនធានមនុស្សដែលយើងយកមនុស្សជាអាទិភាពទី1បន្តថាចតកោនឬបញ្ចកោនដំណាក់កាលទី1និងបន្តបន្ទាប់គឺយើងយកធនធានមនុស្សប្រទេសមួយខ្លាំងគឺដោយសារប្រជាជនខ្លាំងអញ្ចឹងជាក់ស្ដែងនៅក្នុងកិច្ចប្រជុំថវិកាជាតិរបស់យើងនៅឆ្នាំ2020ការវិភាគថវិកាទៅក្រសួងក្នុងវិស័យអប់រំយើងមាន 3.2 ត្រីលានរៀលបើគិតជាដុល្លារ782លានជាងដល់ឆ្នាំ2024យើងកើនដល់ 3.7 ត្រីលានគិតជាថវិកាជិតជាដុល្លារជាង911លានកំណើនដែលគោលទៅការវិនិយោគហេដ្ឋារចនាសម្ព័ន្ធទៅលើគ្រូទៅលើកិច្ចការសំខាន់សំខាន់ជាច្រើនក្នុងវិស័យអប់រំយើងមិនដែលនិយាយទេនិយាយទៅទេបាត់កើតទេត្រូវរៀបចំផែនការត្រូវទម្លាក់ថវិកាដើម្បីអនុវត្តផែនការជាក់ស្ដែងតែច្រើនគឺនេះជាវិស័យអតិភិបរបស់យើងយើងជាប់សង្គ្រាមកັບចាក់គ្នាហើយយើងដល់ពេលប្រមូលទុនធានដើម្បីឲ្យកាន់តែមានប្រសិទ្ធភាពដើម្បីទទួលនូវផលលាភនៃសន្តិភាពទុនធានមនុស្សត្រូវតែជាអ្នកទទួលផលពុតគេគឺប្រជាពលរដ្ឋរបស់យើងចឹងហើយបានជាគោលនយោបាយរបស់យើងមកដល់មកនេះនឹងបន្តទៅអនាគតគឺធនធានមនុស្សវិនិយោគទៅលើវិស័យអប់រំឲ្យកាន់តែមានប្រសិទ្ធភាពប្រសិទ្ធផលឆ្នៃប្រឌិតច្រើនបើកលំហដើម្បីការឆ្នៃប្រឌិតទាន់ពេលវេលា Today ISP get connected